ពេលដែលយើងដើមដល់នេះមើលទៅដូចប្រទេសចិនអញ្ចឹងបងប្អូនណាដូចវត្តដែលល្បីនៅប្រទេសចិនអញ្ចឹងណានៅខាងភ្នំថៃសានបងប្អូនឃើញទេគឺថាស្អាតខ្លាំងមែនទែនបងប្អូនហើយបើយើងពីថ្មបងប្អូននេះកុំនិយាយថាគ្រាន់តែនេះគ្រាន់តែថ្មបន្ទប់ធ្វើជាគេហៅថាហាកំពែងកម្ពស់រហូតដល់12ម៉ែត្រអញ្ចឹងសំឡេងពីក្រៅមកគឺអត់ឮទេគឺថាអត់ឮសំបីតាឡានដឹកដីអាធំហ្នឹងគឺអត់មានឮសំឡេងចាស់មកចូលក្នុងបានទេពេលដែលយើងជួបម្ដងក្នុងគឺថាស្ងាត់សងំបងប្អូនណាអត់ឈឹងមកមានអារម្មណ៍ថាទីកន្លែងគឺជាទីកន្លែងមួយដ៏សក្ការៈបូជាជាពិសេសសម្រាប់ដូនជីបងប្អូនណាដូនជីដែលចង់មកធ្វើវិបស្សនាធ្វើអីសំសល់សំអីហ្នឹងគឺថាអែមខ្លាំងមែនតើហ្មងគឺថាដូចនៅក្នុងព្រៃភ្នំអញ្ចឹងបងប្អូនណានៅក្នុងដូចថានៅក្នុងអាណាចក្រមួយអញ្ចឹងគឺថាអែមខ្លាំងបងប្អូនអើយនេះបងប្អូនមើលថ្មបងនេះកំដៅខ្ញុំចេះថាបងប្អូនណាគូហេបងប្អូននេះគឺជាផ្នែកខាងក្រៅនៃវត្តបញ្ញាធំបងប្អូនមើលមហាកំផែងធំឡើងមែនទែនតែលបងណាបងប្អូនមើលទៅឥឡូវបន្តិចទៀតខ្ញុំនឹងនាំអារម្មណ៍បងប្អូនចូលទៅក្នុងវត្តបញ្ញាធំដើម្បីទស្សនាថាតើទស្សនវិជ្ជាក្នុងវត្តបញ្ញាធំស្រស់ស្អាតខ្លាំងប៉ុណ្ណាអញ្ចឹងយើងទៅក្នុងបងប្អូនគ្នាតើបងប្អូនតាណានេះគឺជារបងឬក៏ជារបងវត្តបញ្ញាធំបងប្អូនខ្លះក៏ធ្លាប់ឃើញធ្លាប់ស្គាល់ធ្លាប់មកលេងបងប្អូនខ្លះក៏មិនដែរឃើញដែរស្គាល់ដែរបងប្អូនណាទីនេះគឺជាវត្តបញ្ញាធំដែលកសាងឡើងដោយភិក្ខុនីណាព្រះអង្គភិក្ខុនីដែលជាជនជាតិតៃវ៉ាន់ណាលោកបានលះបង់ទាំងទ្រព្យសម្បត្តិទាំងអីទាំងអស់ដើម្បីមកកសាងវត្តបញ្ញាធំនៅក្នុងស្រុកខ្មែរយើងគឺនៅខាងក្លាំងក្នុងបងប្អូនណាខាងក្នុងបងប្អូនទីនេះគឺជាទីសក្ការៈមួយដ៏អស្ចារ្យសម្រាប់បងប្អូនឬក៏លោកយាយលោកតាដែលចង់ធ្វើធម៌សមាធិបញ្ញានៅក្នុងវត្តបញ្ញាធំនេះគឺថាសម្បូរទៅដោយភិក្ខុនេះបានបងប្អូនឥឡូវយើងក៏លេចមកមើលខាងគៀនខាងវត្តនេះបងប្អូនណាបងប្អូនច្បាស់ជាបានឃើញរបងថ្មយ៉ាងខ្ពស់បាទកម្ពស់រហូតដល់10ម៉ែត្រជាង12 13ម៉ែត្របងប្អូនណាហើយម្យ៉ាងមួយទៀតគឺនៅជុំវិញវត្តបញ្ញាធំគឺមានគេហៅថាគូទឹកបងប្អូនណាដូចប្រាសាទអង្គរវត្តចឹងគូទឹកហើយមានចរន្តទឹកហូរទៅមកជុំវិញបរិវេណវត្តផ្ទាល់តែម្ដងគឺថាមានទឹកហូរចូលខាងគេធ្វើជាអូមួយហូរកាត់ផ្លូវយើងដើរចូលទៅក្នុងលំណាំឈើហ្នឹងឬក៏ហូរធ្លាក់មកខាងគូទឹកនឹងវិញពេលដែលយើងមើលទៅគឺថាមានទឹកហូរចេញមានប្រព័ន្ធទឹកហូរចូលនិយាយទៅតកតងនឹងហេដ្ឋារចនានៅក្នុងវត្តបញ្ញាធំគឺថាកសាងឡើងគឺបែបបទបច្ចេកទេសគឺល្អខ្លាំងមែនទេបងប្អូនណាពេលដែលយើងចូលមកគឺថាតាក់ទាញខ្លាំងណាបងប្អូនហើយចូលមកគឺមិនចង់ចេញទៅវិញទេហើយនៅខាងក្នុងគឺយើងដើរមកជុំបងប្អូនណា2ម៉ោងមិនឡាសព2ម៉ោងអាហ្នឹងយើងដើរលឿនផងណាតែបើយើងដើរយឺតអត់ទាន់សពទេបង2ម៉ោងដោយសារវាធំមែនទែនណាពីម្ខាងទៅម្ខាងពីជ្រុងម្ខាងទៅជ្រុងម្ខាងគឺថាឆ្ងាយបងប្អូនឆ្ងាយមែនទែនហើយយើងដើរទៅគឺថាជក់ចិត្តដិតអារម្មណ៍ខ្លាំងមែនទែនដោយសារនៅក្នុងហ្នឹងគឺថាមានការសាងឡើងដោយយកគេថាយក model តាមប្រទេសចិនទាំងអស់បងប្អូនណាអត់មាននេះទេតាមជញ្ជាំងតាមថ្មកន្លែងខ្លះមានគេធ្វើទឹកធ្លាក់ពីលើថ្មទឹកអីនិយាយទៅធ្វើដូចនៅក្នុងព្រៃភ្នំដ៏ស្ងាត់ជ្ងំសាច់ជ្រៅឆ្ងាយពីទីក្រុងអញ្ចឹងណាតែប៉ុន្តែក៏ពិតមិនមែនបងប្អូននៅក្នុងទីក្រុងប៉ុន្តែគេធ្វើលបងព័ទ្ធជុំវិញខ្ពស់មិនឲ្យមានសម្លេងរំខានហើយពេលដែលយើងចូលមកក្នុងដល់ខាងក្នុងវត្តបរិវេណខាងក្នុងវត្តនេះហ្មងគឺថាយើងចូលមក3តង់មិនដល់បងប្អូនណាជញ្ជាំង3តង់មិនដល់អញ្ចឹងហើយបានធ្វើឲ្យបរិយាកាសក៏ដូចនៅក្នុងវត្តបញ្ញាធំគឺថាស្ងប់ស្ងាត់ឈឹងតែម្ដងឮតែសម្លេងសត្វសម្លេងទេអត់មានឮសម្លេងរំខានពីខាងក្រៅមកសម្លេងឡានសម្លេងម៉ូតូឬក៏សម្លេងអីគឺថាអត់មានរំខានចូលដល់ក្នុងបរិវេណទីតាំងសមាធិរបស់វត្តទេបងប្អូនណាអញ្ចឹងបានថានេះគឺជាគំនិតការឆ្នៃយ៉ាងអស្ចារ្យរបស់ភិក្ខុនីដែលជាជនជាតិតៃវ៉ាន់ដែលគាត់លះបង់ការលះបង់ទាំងទ្រព្យសម្បត្តិអ្វីៗទាំងអស់ដើម្បីមកធ្វើវត្តបញ្ញាធំនៅខាងស្រុកខ្មែរយើងគឺនៅខាងក្រាំងធ្នង់នៅចន្លោះក្រាំងធ្នង់ហើយនឹង
មួយទៀតគេហៅស្អីនេះបងប្អូននេះនៅចិត្តគ្នាហ្នឹងអញ្ចឹងហើយបានសប្តាហ៍នេះណាបងប្អូនសប្តាហ៍នេះគឺថាមានបងប្អូនយើងមួយចំនួនធំដែលស្គាល់ហើយក៏បានទៅលេងនៅទីតាំងផ្ទាល់ដែរបងប្អូនខ្លះក៏ស្គាល់ក៏បានឃើញការបង្ហោះផ្សព្វផ្សាយតាមគេហៅថាប្រព័ន្ធផ្សព្វផ្សាយអញ្ចឹងអ្នកខ្លះបានឃើញមិនតែបានមកលេងទេតែបើចំពោះខ្ញុំទៅមកដល់ថ្ងៃហ្នឹងដែរបើនិយាយទៅគឺថាវ៉ាវហ្មងបងប្អូនគឺស្រស់ស្អាតមែនទែនបងប្អូនមើលតាមទស្សនាមើលណាបងប្អូនតាមទស្សនាមើលទៅថាតើក្នុងបរិវេណវត្តហ្នឹងគឺថាស្រស់ស្អាតប៉ុណ្ណាហើយអត់មានលាយជាមួយនឹងអត់ទេបងប្អូនគឺថ្មសុទ្ធតែម្ដងថ្មម៉ាបផងថ្មភក់ផងថ្មអីផងយកមកតម្រៀបទាំងដុំមើលទៅគឺស្រស់ស្អាតខ្លាំងមែនទែនបងប្អូនណាបងប្អូនឃើញក្រៅខ្ញុំសិតតែដើមឈើបងប្អូនណានៅក្នុងនេះគឺភាគច្រើនគឺសបូរគេគឺដើមកញ្ញូងមានកញ្ញូងមានធ្នង់មានស្អីគេហៅដើមជាសិតតែប្រភេទដើមល្អទាំងអស់វាតាំងពីកកោះកញ្ញូងធ្នង់ស្អីគេដើមគេហៅដើមបេងបងប្អូនណាគឺច្រើនខ្លាំងមែនទែនគឺអត់មានដើមអីក្រៅពីដើមទាំងអស់ហ្នឹងទេសិតតែដើមល្អទាំងអស់បងប្អូនណាហើយបងប្អូនឃើញនៅក្រៅខ្ញុំសិតតែដើមឈើអីប្រងព្រាតទៅច្រឡំថានៅជើងភ្នំនៅខេត្តឆ្ងាយអីទៅក៏ប៉ុន្តែបងប្អូនទីតាំងមួយនេះគឺជាទីតាំងមួយដែលស្ថិតនៅក្នុងក្រុងភ្នំពេញបងប្អូនណាបងប្អូនខ្លះក៏បានឃើញក៏ស្គាល់បងប្អូនខ្លះក៏មិនទាន់បានស្គាល់បងប្អូនខ្លះស្គាល់ដែរតែមិនទាន់បានមកលេងបងប្អូនណាគឺថាទីតាំងមួយនេះគឺថាស្អាតអស្ចារ្យខ្លាំងមែនទែនហើយមួយទៀតគឺត្រជាក់ល្ហឹមបើនិយាយពីទីនេះគេហៅថាវត្តបញ្ញាធំបងប្អូនណាបងប្អូនខ្លះច្បាស់ជាស្គាល់ហើយវត្តបញ្ញាធំដែលស្ថិតនៅខាងក្រាំងធ្នង់បងប្អូនណាទំហំវត្តគឺធំខ្លាំងមែនទែនបងប្អូនអើយពេលដែលយើងមកដល់បានដឹងថាវត្តនេះគឺជាវត្តដ៏អស្ចារ្យមែនទែនបងប្អូនណាវត្តនេះគឺមិនមានប្រសង់ទេវត្តបញ្ញាធំនេះគឺពីច្រើនគឺសុទ្ធតែភិក្ខុនីទាំងអស់បងប្អូនណាគេហៅថាភិក្ខុនីទាំងហើយបងប្អូនអញ្ចឹងតាក់ទងនឹងទីតាំងមួយនេះបងប្អូនពេលដែលចូលមកគឺយើងមានអារម្មណ៍ថា refresh ខ្លាំងមែនទែនតាក់ទងនឹងធម្មជាតិបងប្អូនណាហើយបើនិយាយពីនៅក្នុងទីធ្លាវត្តបញ្ញាធំនេះគឺថាធំខ្លាំងមែនទែនបងដីរហូតដល់ទៅ20ហិកតាជាងហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនពេលដែលបងប្អូនមកគឺថានៅក្នុងវត្តនេះគឺថាមានការដាំណាដាំឈើក៏ដូចជាធ្វើសួនធ្វើផ្លូវសម្រាប់បងប្អូនមកលេងកំសាន្តផងក៏ដូចជាមកធ្វើបុណ្យធ្វើអីផងបងប្អូនណាស្អាតខ្លាំងបងប្អូនអើយនេះទីតាំងមួយនេះហើយនិយាយពីថាមនុស្សថ្ងៃនេះគឺជាថ្ងៃបុណ្យអុំទូកបងប្អូនណាអញ្ចឹងមនុស្សមកច្រើនបងប្អូនហើយគណៈពេលនេះគឺម៉ោងបងប្អូននេះម៉ោង12ជាងបងប្អូនណាគឺថាថ្ងៃនេះក្តៅដែរអញ្ចឹងបងប្អូនទីនេះសូម្បីតែពេលដែលយើងមកដល់គឺថា refresh ហើយមានអារម្មណ៍ថាត្រជាក់ស្រួលហើយអ្វីដែលពិសេសនេះគឺថាអត់មានសម្លេងរំខានមកពីខាងក្រៅទេបងប្អូនដោយសារវត្តនេះគឺថាធំខ្លាំងមែនទែនទំហំដីរហូតដល់ទៅ20ដូចជា26ហិកតាបើតាមខ្ញុំដឹងបងប្អូនណាហើយបងប្អូនបើនិយាយពីរបងវត្តបងប្អូនណាគឺគេសាងសង់ឡើងដោយថ្មភ្នំបងប្អូនណាកម្ពស់រហូតដល់ទៅ10ម៉ែត្រជាងបងប្អូនហើយអ្វីដែលពិសេសនេះគឺថាគ្រាន់តែលបងវាលបងហៅមហាកំផែងវាចូល3ជាន់បងប្អូនណាសូម្បីតែសំឡេងរំខានពីខាងក្រៅមកគឺថាអត់មានលឺដល់ខាងក្នុងទេគឺស្ងាត់ឈឹងហ្មងសំឡេងឡានម៉ូតូដែលជិះជុំវិញវត្តបញ្ញាធំនេះគឺថាអត់មានសំឡេងលឺចូលមកខាងក្នុងវត្តសូម្បីតែបន្តិចដោយសារគេធ្វើលក្ខណៈដូចជាកំពែងធំហើយខ្ពស់បងប្អូនណាគេធ្វើការពារសំឡេងហ្មងសម្រាប់អ្នកដែលចង់មកវត្តបញ្ញាធំនេះដូចជាមកសមាធិឬក៏មកធ្វើឲ្យមួយតាក់ទងនៅក្នុងនេះគឺថាស្ងាត់ឮតែសំឡេងសត្វយំហើយនឹងសំឡេងខ្យល់បក់និងសម្បូរទៅដោយព្រៃដែលដាំដោយដើមឈើល្អនៅក្នុងវត្តផ្ទាល់ហ្មងបងប្អូនត្រជាក់ស្រួលខ្លាំងមែនតើវត្តបញ្ញាធំនេះគឺថាមានទីធ្លាធំខ្លាំងមែនតើបងប្អូនណាសឹងតែមិនគួរជឿបងប្អូនមើលទៅនោះឡើងឯកតុយភ្នែកបងប្អូនណាសុទ្ធតែដើមឈើល្អហើយអ្វីដែលពិសេសគឺថានៅក្នុងវត្តនេះគឺគេធ្វើសួនគឺក៏ដូចគេធ្វើផ្លូវសម្រាប់បងប្អូនដែលចង់មកធ្វើបុណ្យហើយដើរកម្សាន្តគុណទេសភាពនៅក្នុងទីអារាមផ្ទាល់បងប្អូនណាគឺថាចូលមកដល់ផ្លែកភ្នែក refresh ខ្លាំងមែនទែនដូចយើងបានទៅដល់នៅក្នុងប្រទេសចិនអញ្ចឹងបងប្អូនណាគឺថាយើងមើលហេដ្ឋារចនាសម្ព័ន្ធតាក់ទងនឹងការកសាងវត្តបញ្ញាធំនេះគឺថាអស្ចារ្យខ្លាំងមែនទែនបងប្អូនណាទីនេះគឺសម្រាប់ភិក្ខុនីឬក៏សម្រាប់អ្នកដែលចង់មកសមាធិសម័យគឺថាមានការទទួលណាទទួលរយៈយ៉ាងខ្លាំង
ពេលបងប្អូនមកទីនេះបើសិនជាបងប្អូនមកពេលរសៀលរឿងត្រជាក់ស្រួលតែបើមកថ្ងៃក្តៅដូចខ្ញុំនេះមក12ជាងនេះគឺថាក្តៅខ្លាំងហើយថ្ងៃនេះអត់ទាន់មានមេឃសន្ទុំទេប៉ុន្តែទោះជាក្តៅក៏មានអារម្មណ៍ថា refresh ដោយសារយើងមកដល់ឃើញផ្លាច់ភ្នែកខ្លាំងមែនទែនហើយមួយទៀតខ្យល់បក់មកត្រជាក់ដោយសារនៅក្នុងនោះគឺសម្បូរដើមឈើអញ្ចឹងបាត់អ្វីដែលសម្បូរដើមឈើច្រើនទោះជាមេឃក្តៅខ្លាំងប៉ុណ្ណាក៏ដោយក៏មានខ្យល់ត្រជាក់មកដែរបងប្អូនណាចង់ឲ្យបងប្អូនមកទស្សនាផ្ទាល់មិនដឹងថាទីនេះគឺអស្ចារ្យខ្លាំងប៉ុណ្ណាហើយមួយអ្វីមួយទៀតពួកបងប្អូនមកគឺថាមានអារម្មណ៍ថា refresh បងប្អូនអើយដូចខ្ញុំនិយាយដដែលគឺថា refresh ខ្លាំងមែនទែនតាក់ទងនឹងទីធ្លាវត្តបញ្ញាធំនេះពេលដែលយើងចូលមកដល់ខ្លោងទ្វារដំបូងមានអារម្មណ៍ថាវ៉ាវបងប្អូនណាវ៉ាវហ្មងពេលដែលយើងមកដល់ក្នុងទៀតកាន់តែអស្ចារ្យទៀតដោយសារវាធម្មជាតិវាចូល 80% នៅក្នុងសុទ្ធតែដើមឈើល្អៗសុទ្ធតែប្រភេទដើមឈើដែលដើមឈើដែលត្រូវបើនិយាយរួមថាដើមឈើត្រូវប៉ាន់បងប្អូននោះបងប្អូនមើលអានេះខាងនោះគឺថាសុទ្ធតែកសាងពីថ្មសុទ្ធតែម្ដងបងប្អូនណាថ្មឡើងប្រមាណលានតោនទេបងប្អូនអើយមកជុំវិញវត្តនេះគឺថាដោយមហាកំផែងព័ទ្ធជុំវិញគឺថាធំខ្លាំងមែនទែនហើយឃើញថ្ងៃនេះឃើញបងប្អូនយើងមកទស្សនានៅក្នុងវត្តបញ្ញាធំនេះច្រើនដោយសារថ្ងៃនេះគឺជាថ្ងៃបុណ្យអុំទូកផងថ្ងៃបុណ្យអុំទូកថ្ងៃទី3បងប្អូនណាអញ្ចឹងបងប្អូនដែលគាត់លំនេគាត់ចង់ឃើញចង់ស្គាល់គាត់បានមកទស្សនាច្រើនប៉ុន្តែនៅពីច្រើននៅខាងមុខបងប្អូនសម្បូរមនុស្សណាហើយបងប្អូននេះមកមើលនេះមើលឃើញទេបងប្អូនមើលកាមេរ៉ាចាប់នេះណាបងប្អូនញ៉េផ្លូវដើរគឺរៀបដោយថ្មទាំងអស់បងប្អូនណាថ្មគឺថ្មភ្នំទាំងផ្ទាំងហ្មងហើយព័ទ្ធជុំវិញយើងនិយាយកំផែងណាព័ទ្ធជុំវិញកំផែងវត្តនេះគឺពោពេញទៅដោយទឹកបងប្អូនណាគឺទឹកពេញនឹងទាំងអស់ហើយបងប្អូនមើលថ្មសុទ្ធតែថ្មនិយាយទៅយកថ្មភ្នំមកធ្វើតែម្ដងបងប្អូនណារាប់ម៉ឺនរាប់លានតោនគឺថាច្រើនមែនតើហើយមើលទៅស្អាតហើយគួរចាប់អារម្មណ៍ខ្លាំងបងប្អូនគួរចាប់អារម្មណ៍ខ្លាំងមែនតើអញ្ចឹងនេះអត់តន់ហើយ 100% បងប្អូនណានៅធ្វើឃើញជាងគាត់នៅធ្វើជារៀងរាល់ថ្ងៃអត់តន់រួច 100% ទេចាំមើលតើយើងធ្វើរួចណាខាងជាងគាត់ធ្វើរួចគឺថាបរិយាកាសនៅក្នុងវត្តបញ្ញាធំនេះគឺថាគឺកាន់តែទីខ្លាំងមែនទែនគឺរចនាបថគឺមកពីប្រទេសចិនសុទ្ធហ្មងហើយពេលដែលយើងមកយើងគិតថានៅនេះគឺដូចយើងបានមកដល់ក្នុងវត្តនេះគឺយើងដូចបាននៅក្នុងវត្តនៅឯប្រទេសចិនអញ្ចឹងវត្តល្បីៗនៅប្រទេសចិនបងប្អូនមើលរចនាបថមើលអីឃើញគឺថាស្អាតមកយើងមកដល់មានអារម្មណ៍ថា refresh ខ្លាំងមែនទែនហ្មងណាខ្យល់បរិយាកាសមិនក្តៅមិនក៏អត់អីដែរសត្វត្រីត្រីច្រើននេះនៅនេះមានប្រព័ន្ធទឹកហូរប៉ុណ្ណឹងទៀតណានិយាយទៅតាក់ទងនឹងហេដ្ឋារចនាសម្ព័ន្ធគេរៀបចំនឹងស្អាតបងប្អូនអែមបងប្អូនហើយនោះឃើញទេហើយបងប្អូនយើងមកលេងថ្ងៃនេះមកលេងច្រើនមែនតើដោយសារថ្ងៃឈប់សម្រាប់ផងបុណ្យជាតិផងបងប្អូនណាអញ្ចឹងមនុស្សគេដើរលេងច្រើនបងប្អូនតែខ្ញុំដើរមកខាងរៀងអត់សូវមានមនុស្សមកដោយសារកាលណាមនុស្សច្រើនយើងនិយាយទៅវាអត់សូវលឺសលេងបងប្អូនណាអញ្ចឹងមកយើងមកកន្លែងស្ងាត់គឺយើងនិយាយទៅគឺលឺសលេងច្បាស់ហ្មងបងប្អូនមើលឃើញពេលដែលយើងដើរមកនេះមើលទៅដូចប្រទេសចិនអញ្ចឹងបងប្អូនណាដូចវត្តដែលល្បីនៅប្រទេសចិនអញ្ចឹងនៅខាងភ្នំថៃសានបងប្អូនឃើញទេគឺថាស្អាតខ្លាំងមែនទែនបងប្អូនហើយបើយើងពីថ្មបងនេះកុំនិយាយថាគ្រាន់តែនេះគ្រាន់តែថ្មបន្ទប់ធ្វើជាគេហៅថាហាកំប៉ែងកម្ពស់រហូតដល់12ម៉ែត្រអញ្ចឹងសំឡេងពីក្រៅមកគឺអត់ឮទេគឺថាអត់ឮសំបីតាឡានដឹកដីអាធំហ្នឹងគឺអត់មានឮសលេងចាស់មកចូលក្នុងបានទេពេលដែលយើងចូលម្ដងក្នុងគឺថាស្ងាត់សងំបងប្អូនណាអត់ឈឹងហ្មងមានអារម្មណ៍ថាទីកន្លែងគឺជាទីកន្លែងមួយដ៏សក្ការៈបូជាជាពិសេសសម្រាប់ដូនជីបងប្អូនណាដូនជីដែលចង់មកធ្វើវិបស្សនាធ្វើអីសំសល់សំអីហ្នឹងគឺថាអែមខ្លាំងមែនតើហ្មងគឺថាដូចនៅក្នុងព្រៃភ្នំហ្នឹងបងប្អូនណានៅក្នុងដូចថានៅក្នុងអាណាចក្រមួយហ្នឹងគឺថាអែមខ្លាំងបងប្អូនអើយនេះបងប្អូនមើលថ្មបងប្អូនកុំថាខ្ញុំចេះថាបងប្អូនណាគោហេអែមណាស់